ថ្ងៃនេះខ្ញុំមកចែករំលែកចំណេះដឹងថ្មីសម្រាប់បងបងមួយចំនួនដែលគាត់អត់ធ្លាប់ដឹងណាតកតងនឹងរឿងផលិតផលរបស់ Apple ដែលឃើញមានគេវាយឈ្មោះនៅខាងក្រោយខ្នងបែបនេះបងប្អូនដោយសារតែថ្ងៃនេះខ្ញុំទិញបានម៉ាស៊ីន iPad នេះមួយម្ចាស់ដើមគាត់គឺគាត់វាយឈ្មោះគាត់នៅខាងក្រោយខ្នង iPad ហ្មងណាបងប្អូនបងប្អូនធម្មតាពេលដែលយើងកំងអាវ៉ាន់ថ្មីពី Apple យើងអាចធ្វើការវាយឈ្មោះវាយឈ្មោះយើងជាម្ចាស់ហ្នឹងបានហើយអត់គិតថ្លៃទេតែពេលដែលយើងចង់លក់វិញបងប្អូនអ្នកគ្នាអ្នកខ្លះទៅគាត់រៀងសាញអ្នកខ្លះទៅគាត់រៀងសាញគាត់អត់ចង់ទិញទេមកទឹកដែលមានជាប់ឈ្មោះគេនៅខាងក្រោយខ្នងអញ្ចឹងធម្មតាអេវ៉ាន់ដែលវាមានឈ្មោះអញ្ចឹងអាចតម្លៃរៀងក្រុមពួកអេវ៉ាន់ដែលអត់មានឈ្មោះអញ្ចឹងណាបងប្អូនអ្នកគ្នាអញ្ចឹងបើសិនជាបងប្អូនចង់វាយឈ្មោះអានឹងតតែកំងអេវ៉ាន់ពី Apple គឺអាចវាយឈ្មោះខ្លួនឯងនៅលើខ្នង iPhone ខ្នង iPad គឺវាយបានសូម្បីតែប្រភេទពួកអា Apple Pencil អា Original ក៏វាយឈ្មោះបានដែរបងប្អូនអ្នកគ្នាសំខាន់ឲ្យតែយើងកំងពី Apple ហើយបើសិនបងប្អូនមិនជឿទេទៅ check មើលនៅក្នុង website របស់ Apple គឺឃើញមានហើយគឺយើងអាចធ្វើការវាយឈ្មោះរបស់យើងនឹងបញ្ចូលទៅក្នុងសាច់ទឹកថ្នាំនៃ iPad នឹងហ្មងតែយើងត្រូវកំងមុនអានឹងសម្រាប់ពួកផលិតផលថ្មីបងប្អូនអ្នកគ្នាហើយសម្រាប់ iPad នៅក្នុងដៃរបស់ខ្ញុំនេះបងប្អូនអ្នកគ្នាគឺយើងមើលពីក្រោយទេបងប្អូនអាចច្រឡំមួយ2020ទេតែជាក់ស្ដែងអានេះគឺ2021បងប្អូនអានេះ chip M1 ប្រភេទ SIM Wi-Fi បងប្អូនអ្នកគ្នា SIM Wi-Fi 256ទៀតអាហ្នឹងខ្ញុំទៅកាត់បានថ្ងៃហ្នឹងទេនិយាយទៅខ្ញុំកាត់មករៀងថ្លៃដែរបងប្អូនអ្នកគ្នាវា700ជាងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការម៉ាស៊ីន iPad ដែលខ្លាំងស្អាតស្អាតហើយ memory ធំនិយាយទៅយកនេះទៅប្រើគឺ aim ហ្មងប៉ុន្តែគ្រាន់តែថាចេះវា256តែដោយសារតែវាមានឈ្មោះម្ចាស់ដើមហើយអាទឹកខូចនេះខ្ញុំបិទពីលើទេមានឈ្មោះគេម្ចាស់ដើមចេះអញ្ចឹងចង់លក់ថ្លៃក៏លក់អត់កើតដែរបងប្អូនអ្នកនេះគឺអាចចែកឲ្យបានតម្លៃរៀងល្អសម្រាប់ម៉ាស៊ីន iPad នេះបងប្អូនអ្នកនេះហើយ iPad នេះដែរខ្ញុំទិញមកបានតែ iPad ទេបើនិយាយទៅខ្ញុំទិញបានមកបានតែ iPad only ហ្មងអញ្ចឹងបើសិនបងប្អូនធ្លាប់ទិញអាវ៉ាន់ iPad ពីខាងខ្ញុំគឺគាត់ដឹងហើយរាល់ iPad ទាំងអស់រាប់ចាប់ពី iPad Pro 2020ឡើងលើគឺពួកខ្ញុំថែមឆ្នាំសាក់សិនឲ្យបើសិនជាខ្ញុំទិញមកអត់បានឆ្នាំសាក់សិនក៏ខ្ញុំបើឆ្នាំសាក់ពី iPad ផ្សេងឬក៏ដកឆ្នាំងសាក់ថ្មីប្រអប់ដាក់ឲ្យដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការអាវ៉ាន់ណាអានេះគឺតម្លៃល្អបងប្អូនអ្នកនាងអាវ៉ាន់ស្អាតមែនទែនតាម game one អីគឺមកអេមគ្រប់កន្លែងទាំងអស់នៃ iPad សាច់អេក្រង់ស្អាតទូស្អាតតែអីតែបញ្ហាគឺត្រង់ថានេះបងប្អូនគឺបញ្ហារឿងមានឈ្មោះម្ចាស់ដើមនៅខាងក្រោយខ្នងអញ្ចឹងឯងអញ្ចឹងបើសិនបងប្អូនអត់ប្រកាន់រឿងឈ្មោះហ្នឹងទេដាក់ case ការពារស្រោមការពារគឺអូខេផ្លាច់អូខេអញ្ចឹងបើសិនមានតម្រូវការតាក់ទងមកលេខទូរស័ព្ទរបស់ខ្ញុំឬក៏ chat មកក្នុង Facebook page របស់ពួកខ្ញុំមកកុំតាក់ទងតាម Telegram ពួកអីតាម Telegram គឺអត់មានអ្នកឆ្លើយតបទេតែបើក្នុង page គឺ reply លឿនហ្មងអូខេអរគុណច្រើនបងប្អូនអរគុណ